ធ្លាប់តែងើបមកពី10ដល់ពេលមកងើបមក6រៀងបែកងាងហើយលោឆាតមកថាមក7ចេញដំណើរតែខ្ញុំនេះងើបមក6កន្លះហើយហ្នឹងហ្នឹងហើយមានពេល30នាទីទុកប្រែកាយ30នាទីហ្នឹងដោយមិនទាន់ទេសុំថែម10នាទីពីលើទៀតព្រោះទៅងុយទឹកកក់សក់ make up ទៀតណាអញ្ចឹងមក7 13នាទីគឺខ្ញុំរួចមកស្អាតហ្មងជាមួយខំអត់បានទេតែយឺតញ៉ៃញ៉ៃជេរផ្អើវត្តឡើយគឺថាដែងណែបុនក៏ធ្វើកាហ្វេក៏ផឹកដើម្បីកុំឲ្យអង្គុយស្ដាប់លោកទេសទៅងោកវេទៅញាតសន្តានយើងចាប់អីចាប់គឺចូលដល់ធ្វើបុណ្យជាមួយប្រេះរស់អត់មានអីធំដុំទេឲ្យទៅលុយទៅគឺគាត់ចេះទិញអីខ្លួនឯងឯងបន្ទាប់មកទៀតបាទខ្ញុំជូនលុយទៅចាស់ចាស់នៅវត្តយើងធ្វើតាមសទ្ធាទៅហើយខ្ញុំក៏ជូនបុណ្យដល់អ្នកមើលដែរហើយថ្ងៃនេះខ្ញុំធំនិយាយពីក្តៅអើយក្តៅអត់មានអាសូរអ្នកទៅវត្តសោះបែកញើសឡើងជោកសក់អីនេះដូចងូតទឹកម្ដងទៀតតែស្រាញ់ថងថាកាន់តែបែកញើសភាក្លិនក៏អូបកាន់តែខ្លាំងជាមួយនឹងទឹកអប់ Classy Perfume នេះថ្ងៃនេះគឺខ្ញុំបាញ់ពណ៌ស្វាយដោយសារតែខ្ញុំពាក់សពុតមកពណ៌ស្វាយដែរឡោះឈ្មោះរបស់គេគឺ Grace និយាយពីថាជាប់បានយូរអត់ក្រោម10ម៉ោងទេពួកអ្នកនរគ្នាដើរលេងបែកញើសយ៉ាងណាក៏ដោយនៅតែភាយក្លិនក្អូបជាប់ច្រមុះហ្មងនិមិត្តសញ្ញានៃក្លិនហ្នឹងគឺក្អូបបែបនារីថ្លៃថ្នូរវាបំផុសជាមួយនឹងក្លិនផ្កាកលាបនិងក្លិនផ្លែប៉ោមនិងក្រូចចេញពីវត្តមកគឺចូលញ៉ាំបាយនៅផ្ទះអ៊ំសិនម៉ាក់ប៉ាខ្ញុំឲ្យតែថ្ងៃសោះគឺគាត់ហូបប៊ូហើយអត់លូកមកហូបមួយយើងទេផ្លេចប្រាប់ថាថ្ងៃនេះគឺខ្ញុំមកវត្តនៅកន្លែងស្រុកម៉ាក់ពីក្មេងក៏ខ្ញុំធ្លាប់មកច្រើនដងដែរគ្រាន់បាយរួចទាំងបងទាំងបងនេះនាំគ្នាជិះកង់ដើរលេងហើយមិនមែនទៅណាទេជិះទៅរកតបចាប់ហួយទិញនំហ្នឹងព្រោះកាលមុនណា500ទិញស្ករគ្រាប់ទិញនំអីបានច្រើនណាតែឥឡូវហាងឆេងគេក៏ឡើងទៅតាមនឹងដែរហើយកង់នេះលួចបោះកូនអ៊ំមកជិះទៀតទិញទៅនំរួចគឺប្រញាប់យកកង់ទៅឲ្យគេវិញអត់បានទេយកមកនាដីលើហើយហើយរ៉ូបដែលពាក់នេះចារ៉ូបរបស់អ៊ីខុំម៉ែខ្ញុំណាទៅវត្តអត់បានដាក់កៅអៅដូរបាយអត់ស្រួលបានរ៉ូបគាត់នឹងឯងចាណែអត់មានមើងងាយរ៉ូបម៉ែខ្ញុំទេរ៉ូបនេះប្រែកាយបានណាតម្លាក់តែស្មាតិចមកវាលែងខ្លាយទៅជារ៉ូបមនុស្សចាស់ហើយវាតន់សម័យបន្ទាប់មកយកមកចូលខ្ទាស់ទៅខ្ទាស់ណាកន្លែងចកេះនេះដាក់ឲ្យវារឹបយករៀងសពុតនឹងរៀងវែងពេកយើងទាញឡើងលើតិចមកកើតហូបថ្មីមួយទៀតបាត់បាច់អស់លុយទិញតែថាពេលពាក់ហ្នឹងណារៀងប្រយ័ត្នប្រយែងរឿងលើកដៃតិចព្រោះតែវាវាក្លៀកសាហាវដែរហ្នឹងណាតែបើក្លៀកយើងស្អាតមានអីខ្លាចនឹងលើកណាកុំតែដូចខ្ញុំពីមុនណាមានបញ្ហាដុំពោករលាកគល់រោមផងហើយខ្មៅក្លៀកទៀតហ៊ានតែពាក់អាវដៃតុយឬក៏អាវវាម្ដងម្ដងដល់ឲ្យយកសក់បាំងហើយខ្មាស់គេសម័យនេះលេងបបាក់ហើយមកព្យាបាលជាមួយនឹងលេក្លៀក Oreo Purple Armpit Cream នេះមិនថាអ្នកនរគ្នាមានបញ្ហាក្លៀកដុះរោមដុំពោកជាពិសេសបែកញើសហើយនឹងធំក្លិននឹងហ្មងបាត់លឿនសាហាវគ្រាន់តែមួយថ្ងៃលាបពីរដងពេលព្រឹកមុនពេលចេញទៅក្រៅម្ដងនិងពេលយប់លាបមុនពេលចូលគេងម្ដងទៀតបៀកតាមមកល្មមមកក្លៀកយើងនឹងហើយញីទៅញីមកទៅឆាប់ចូលអាកេមកេមក្លៀកហ្នឹងគឺត្រូវលាបឲ្យសັບដើម្បីឲ្យសស្មើគ្នាសាច់លែគឺជាប្រភេទគ្រីមអត់មែនជាប្រភេទម្សៅដែលមានជាតិកាត់ជាតិបកលាចូលនៅក្នុងហ្នឹងទេទោះអ្នកនរគ្នាលាបរយៈពេលយូរក៏អត់បដាធ្វើឲ្យខូចក្លៀកដែរមានតែកាន់តែព្យាបាលហើយកាត់បន្ថយការដុះរោមទៀតហ៎រាល់ថ្ងៃនេះហាក្លៀកនឹងមុខក៏ចង់សស្មើគ្នាម្យ៉ាងទៀតអ្នកនរគ្នាចាយលុយត្រូវគោលដៅនៅពេលអ្នកនរគ្នាទិញលេក្លៀកនេះព្រោះទិញតែលេក្លៀកមួយទេតែអាចលាបបានឡើង4 5កន្លែងជាពិសេសអ្នកដែលគាត់មានបញ្ហាក្រិនជង្គង់ខ្មៅឡើងស្នាមអីដោយសារដួលម៉ូតូព្យាយាមលាបគឺបាត់លឿនជាងអ្នកនរគ្នាលាបលេធម្មតានិងអ្នកដែលគាត់អាសាអង្គុយទៅច្រាត់កែងដៃនៅលើតុលើអីហ្នឹងណាបើយើងសអស់ហើយខ្មៅទៅកន្លែងហ្នឹងវាមើលទៅអត់ clean និងមួយទៀតអ្នកនរគ្នាអាសាធ្វើកញ្ចក់ចូលម៉ាស៊ីនចូលអីអាក្តៅ UV ហ្នឹងធ្វើឲ្យខ្មៅតាមកញ្ញដៃហ៎ចឹងអាបញ្ហាខ្លាំងខ្លាំងខ្មៅដប់ដប់ហ្នឹងគឺវាមិនងាយព្យាបាលបានទេតើអ្នកនរប្រើផលិតផលត្រូវសូម្បីតែកលៀនកែមគូដែលគាត់ចូលចិត្តដាក់ខ្លីៗអីក៏អាចលាបបានដែរតែបើនិយាយពីបញ្ហាព្យាបាលក្លៀកបបាត់បាច់ញើសបបាត់ក្លិនជួយឲ្យក្លៀកយើងម៉ត់ហើយសទៀតគឺជឿចាក់មួយលេក្លៀកនេះទៅ។